បាទទាត់ខ្លួនណាតៃបាទមួយមួយច្បាស់ច្បាស់បាទទាត់ខ្លួនណាបងប្អូនអើយតៃអូបិចអើចុកអើបិញអើបិញអើបិញអើកែងអើយបាទទាត់ស្អាតអូនអើយបាទថៃអើយបាទមុខការជងូនបាទថៃអូជួនអូបាទជួនបាទទាត់ជួនណាថៃអើយបាទតាត់មុននឹងកមីសនាបាទប៉ះថៃលំដាប់ដែរបាទសេរីចាក់ឥឡូវនេះប៉ះໄຂលុបដាប់ដែរតែសេរីថ្មីបងប្អូនតាធ្វើគាត់ធ្វើល្អបានកម្រិតណាបងប្អូនតាទស្សនាទាំងអស់គ្នាប៉ះໄຂនេះប៉ះមើងម៉ាត់តែប៉ះមួយមួយច្បាស់ច្បាស់ប៉ះទាត់ខ្លួនណាបងប្អូនអើយកែងអូយកែងអាយយបាទចាញ់ហើយចាញ់ហើយក្បាច់ក្បាច់ចុះវិសនាចាញ់ហើយអ្នកអត់ទូបញ្ញាបញ្ញាទឹកនេះបាទទឹកពីបញ្ញាទឹកនេះទូបិចក្រោយបាទថៃប្រងលេងក្រោយមែនបងបាទកណ្ដាប់ដៃឆក់ចេញនេះអូយខ្លាំងឡាយអូខ្លាំងស្រីវអូនបាទទឹកទី2បងប្អូនតាបាទកឹមវាសនាតាប៉ហេអាចឆ្លប់បាទថៃតម្រងវាយស្អាតណាស់បងបាទតាត់ធួនធួនបាទ
ូលកាយជាមិញបោះស្អាតអូយស្គូណាស់ស្គូណាស់បាទបាទកំមីស្នាមយ៉ាប្រយ៉ែងដៃបាទថ្ងៃនេះតត់ធ្ងន់មែនទេបាទកិច្ចបានកិច្ចបាទកុំយកដៃទៅរាប់អូយឆ្វេងយកធ្ងន់ស្ដាំធ្ងន់ហើយតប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 តអឺជាបាទវាស្នាវាស្នាគៀងអឺជួយស្នាំតាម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 គៀងហើយអឺលុកឆក់លុកឆក់បាទក៏ហោមុខហើយអូកែងអូយបាទឆក់ឆក់បាទថៃបាត់ជាប់ទេបាទអើយវិញអើកាយជួយអូយអាយុតាំងតែតាំងតែមកហមកហមកអើកាយកាយមែនអើយកាយទៅផុតបាទយកដៃបារងក្រោយបាទប្រយ័ត្នໃຫយរៀងខ្លួនបាទធ្ងន់ដូចគ្នាបាទកិច្ចបានអូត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 ូអាយូបាទវល់បាទទឹកទី3បាទទឹកបញ្ចប់បាទដាច់ទេបាទបងប្អូនបាទមានទៅមានមកអត់ដាច់បន្ទុកវាឆ្ងាយទេបាទឥឡូវមកមើលទឹកទី3បាទជិះទឹកដាច់ព្រាត់អូយកែងបាទថយថយតន់ហើយអេចូលធៀមអូយចូលដៃចាប់ជើងបានទៅជើងតាមវិញបាទវាស្នាចូលអោបចាក់ឆ្កុងចាក់ឆ្កុងចាក់ឆ្កុងបាទ3 4ទទួលឲ្យចូលហើយបាទ3 4ទទួលបាទដៃស្ទាត់សងបាន1វិញទេបានបន្តការប្រកួតបាទកឹមមិសនាបាទជួយនឹងកឡាករលំដាប់ថៃបងប្អូនណាបាទដាច់យកដាច់យកពីកឹមមិសនាគាត់ទីគាត់វិញមកដៃស្ដាំហោពីកឹមមិសនាបាទជួយដាក់តាំងហើយបន្ទូលទៅទីកងទេរៀងទៅហើយលោកគ្រូបាក់សម្លឿនមានទេធ្វើការអស់ហើយសំខាន់បងប្អូន
បាទចូលគៀបាទថៃតរកាទេលោកកាផតទៀតបាទសូមបញ្ជាក់ថាកោរូបទីនេះគៀរបស់គេធំនៅថៃបាទចាប់ត្រាបាទបន្ទូឲ្យសងគេវិញបាទគេស្ទាត់ពេញពេញបាយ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 បាទអត់ប្រយពេញទេបាទបាទសង្វៀនអេកស្ត្រីមអត់ញេញ៉ៃជុំមកយ៉ាងហើយគៀងហើយបាទគៀងហើយអឺជួយពេញគៀងអូយអូយកូនកូនកូនហុំ9បាទកូនគីស៊ីណាយបាទជួយមកដាក់តែចោលចូលអើយពេញអូយអូយណាអូយអូយទៀតទៀតសាទៀតទៀតទៀតបាទអត់ដាច់បន្ទុកទេបាទអើយពេញទៀតកែយោអូយបាទមកជើងចូលកោហូនវិញបាទទឹក3នេះវាស្នាដេញដេញពេញ3ទឹកបាទទឹក3នេះពេញបាទថៃចាប់ត្រង់បាទញាក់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 អូយបាទថៃគិតស្អាតមែនអូយឌឺមួយទៀតអីយ៉ូយបាទថៃអត់ចូលទេបាទអឺឆក់មួយអើយពេញអូយបាទចាប់ទឹកឲ្យបងប្អូនមកអូយឆក់បាទម្ដាយទៀតបាទអត់ដាច់ទេបងប្អូនបាទដាច់ទេគូនេះអូយដងចេញមករៀមឲ្យ3ទឹកយ៉ាង The winner The winner ហើយហើយ